ានវាចូលអស់ទៀតវិញបានចំនេះបែកកង់ឆ្វេងមិនមកស្ដាំវិញណាចុះបានឡានអីមកគោះអត់ឃើញឡានគោះឡានស្ទូចរុញដៃចឹងរុញទម្លាក់អក្រឹបរុញទម្លាក់មកក្រឹបឡានដឹកកឡូគេមកគេតាក់អូឡើងលើអស់ហ្នឹងអឺដាក់ដឹកកឡូគេមកគេអាយ៉ាគេតាក់ហើយបើសិនជាតោនអ៊ីណេសិនជាកន្លាប់បានបានតោនអ៊ីណេអនុសិនជាមិនតែកូនណាបើកន្លងនោះមិនកោហ្នឹងហើយទៅឆ្ងល់មានតោនឯណាមកអំណែចូលមកដែរតែមានសន្លប់អីទេអត់ទេតែរត់ចូលសំណាងឡមែនទេណា